ជំរាបសួរខ្ញុំបាទឈ្មោះសិនឈៀនមកពីខេត្តកំពង់ធំបច្ចុប្បន្នរស់នៅទីក្រុងភ្នំពេញជាសិក្ខាកាមក្នុងកម្មវិធីសិក្ខាសាលាស្ដីពីការរៀបចំផ្នត់គំនិតឡើងវិញដើម្បីជីវិតពេញលេញបរិបូរណ៍រយៈពេល2ថ្ងៃខ្ញុំបាទមានចំណាប់អារម្មណ៍ទៅលើមេរៀនរូបិយប័ណ្ណជីវិតរូបិយប័ណ្ណជីវិតមាន3មេរៀននេះខ្ញុំបដិញ្ញាថាយកទៅផ្សព្វផ្សាយនិងបញ្ជូនបន្តដល់សិស្សនិស្សិតចំនួនក្រោយទទួលបានចំណេះដឹងដូចខ្ញុំដែរជាចុងក្រោយសូមថ្លែងអំណរគុណអុកញ៉ាសាស្ត្រាចារ្យបណ្ឌិតសាងអៀបសូមថ្លែងអំណរគុណគណៈចាត់តាំងកម្មវិធីសូមថ្លែងអំណរគុណសិក្ខាកាមដែលបានចូលរួមទាំងអស់គ្នាជាពិសេសសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកសាស្ត្រាចារ្យបណ្ឌិតយ៉ននីដែលបានបណ្ដុះបណ្ដាលខ្ញុំបាទព្រមទាំងសិក្ខាកាមទាំងអស់ដោយលះបង់ទាំងកម្លាំងកាយទាំងកម្លាំងចិត្តនិងកម្លាំងបញ្ញាព្រមទាំងពេលវេលាដ៏មានតម្លៃសូមគោរពជូនពរលោកសាស្ត្រាចារ្យបណ្ឌិតយ៉ននីមានសុខភាពល្អបរិបូរណ៍មានកម្លាំងមាំមួនមានអាយុយឺនយូរមានទ្រព្យសម្បត្តិស្ដុកស្ដំនិងកិត្តិយសឧត្តមឧត្តមព្រមទាំងសម្រេចជោគជ័យគ្រប់ភារកិច្ចសូមអរគុណ រៀនច្រើនចម្រើនចំណេះចេះច្រើនចម្រើនទ្រព្យនាំមកជូនដល់